ដោយបងប្អូនបានឃើញខាងក្បាលវីដេអូអញ្ចឹងអ្នកនេះគឺជាសកម្មភាពអេដមីនបានតែមើលការ live បាល់នៅរោងភាពយន្ត Legend អ្នកនេះឲ្យតម្លៃសបុតចូលរួមទស្សនាគឺ2ដុល្លារអ្នកនេះប៉ុន្តែយើងទទួលបាន popcorn free មួយសម្រាប់មួយសបុតអ្នកនេះឲ្យអេដមីនទិញ3សបុតគឺបាន popcorn 3ហើយមុននឹងយើងចូលទស្សនាក៏មានការថតរូបថតអីអញ្ចឹងណាអ្នកនេះហើយក៏គេមានលក់ខោអាវលក់អីហើយសម្រាប់សម្បត្តិដែលយើងទិញហ្នឹងគឺយើងអាចយកទៅដាក់ធុងឆ្នោតដើម្បីចាប់រង្វាន់នៅពេលដែលចាប់តង់ទី1អញ្ចឹងគឺមានការចាប់រង្វាន់ហើយក៏មានកលាកររបស់ព្រះខ័នរីស្វាយរៀងដែលគាត់អត់ជាប់ឈ្មោះទៅប្រកួតក៏គាត់មកណែនាំខ្លួនអញ្ចឹងណាអ្នកនេះហើយនេះគឺជាសកម្មភាពប្រកួតដែលប្រចាំដោយរោងភាពកុតរោងភាពយន្តលីចែនអ្នកគ្នានៅលើផ្ទាំងដតធំសម្រាប់បងប្អូនយើងទស្សនាហើយនេះគឺជាការប្រកួតរបស់ព្រះខ័នរីស្វាយរៀងជាមួយនឹង Trend Canoe នៅទឹកដីខាងគេហើយលទ្ធផល2-1ហើយអ្នកគ្នាសម្រាប់តង់ទី1អាតង់ទីចូលតង់ទី2អ្នកគ្នាហើយក៏មានការផ្លាស់ប្ដូរកលាករអញ្ចឹងណាអ្នកគ្នាហើយសម្រាប់អ្នកដែលអត់បានទៅចូលរួមទស្សនាជើងទី1នេះអាចទៅមើលប្រកួតផ្សេងផ្សេងវាមានអារម្មណ៍ថាខុសប្លែកពីយើងពឹកមើលនៅ start ឬក៏ជាមើលតាមកញ្ចក់ទូរទស្សន៍ឬទូរស័ព្ទអញ្ចឹងអ្នកនេះអារម្មណ៍ផ្សេងគ្នាហើយមានបងប្អូនយើងហូកញ្ជ្រៀវមែនតើអ្នកនរដូចបានឃើញខាងដើមវីដេអូអញ្ចឹងគឺថាពេលគ្រប់សុទ្ធចូលម្ដងគឺថាបងប្អូនហូឡើងពេញ hall តែម្ដងហើយសម្រាប់ការប្រកួតនេះក៏មានការឆែកវ៉ាដែរអ្នកនេះឡើយនេះបាល់ត្រូវបានបាល់ទៅក្នុងទីប៉ុន្តែដោយអាញាកដាឆែកវ៉ាទៅគឺអត់បានពេលនឹងទីវិញហើយការប្រកួតបញ្ចប់ដោយលទ្ធផល2ទល់នឹង3ហើយសម្រាប់បងប្អូនយើងដែលអត់បាន follow ឬក៏ like share account របស់ខ្ញុំកុំភ្លេចជួយ like ដូចជា follow ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីការប្រកួតរបស់ព្រះខ័នរីស្វាយរៀងឬក៏ club ផ្សេងផ្សេងឬក៏ក្រុមជម្រើសជាតិកម្ពុជារបស់យើងអរគុណច្រើនជំរាបលាអ្នកទាំងអស់គ្នា